មុខហើយនេះបាទមុខអញ្ចឹងសំណាសំណាចាញ់បោកស្រីសោះព្រមទាំងអស់គ្នាបាទថវិកាបាទសរុបទាំងអស់គិតជាបឋមទៅប្រហែលជា 20,000 ដែលបងប្រុសដែលជាពលករកូរ៉េម្នាក់នេះត្រូវបានចាញ់បោកមនុស្សស្រីនៅប្រទេសកម្ពុជារបស់យើងហ្នឹងបាទលបួងលងលោមបាទទំនាក់ទំនងបាទស្នេហាដែលអត់មានបានអីបន្តិចសោះអឺអ្នកមានបានអត់សោះនេះពួកខ្ញុំនៅកូរ៉េគេនៅខ្មែរបាទហើយរយៈពេលកន្លងមកដែល K01 តែងធ្វើព័ត៌មានហ្នឹងក៏ជាបទពិសោធន៍មួយដែលតែងដាក់ចំណងជើងខាងលើថាជាព័ត៌មានបឋមហើយជាព័ត៌មានបឋមនេះគឺជាព័ត៌មានដែលមិនទាន់ច្បាស់ការ 100% នោះទេហើយក៏សូមឲ្យភាគីម្ខាងទៀតបើសិនជាការ live របស់ K01 ហើយបន្តិចទៀតស្ដាប់បងប្រុសថាវិធីសាស្ត្រក្នុងការតំណាក់តំណងជាមួយមនុស្សស្រីម្នាក់នោះបាទមានបែបបបប៉ុណ្ណាមានការស៊ីជម្រើប៉ុណ្ណាមានតំណាក់តំណងរបៀបម៉េចស្គាល់គ្នាតាមរបៀបម៉េចគេសមុននឹងធ្វើការបង្ហាញចែកជូនទៅដល់ប្រិមិត្តទាំងអស់គ្នាសួស្តីអូនបាទអូនជំរាបពួកម៉ែបងប្អូនដែលនៅក្នុងដែលអ្នកពេញនិយមចូលចិត្តលេងក្នុងសង្គម Facebook ទាំងអស់គ្នាបាទហើយមានឈ្មោះអីគេខ្ញុំបានឈ្មោះសែននគរាបាទមានស្រុកណាស្រុកកំណើតនៅស្រុកប្រកោខេត្តពោធិ៍សាត់បាទស្រុកប្រកោខេត្តពោធិ៍សាត់បាទស្រុកប្រកោខេត្តពោធិ៍សាត់ហើយបានចេញពីប្រទេសកម្ពុជារបស់យើងទៅធ្វើពលករនៅឯប្រទេសកូរ៉េនេះរយៈពេលប៉ុន្មានឆ្នាំរយៈពេល4ឆ្នាំបងបាទចេញពីប្រទេសកម្ពុជាយើងទៅក្នុងអំឡុងពេលឆ្នាំ2015 2015បាទឥឡូវ2019វា4ឆ្នាំ4ឆ្នាំបាទអញ្ចឹងរយៈពេល4ឆ្នាំពេលអូនឯងធ្វើការងារគេនោះអូនអាចបញ្ជាក់បានប្រាប់ប្រិមិត្តឯអូនឯងធ្វើការងារផ្នែកគេនៅអូនោះនិយាយទៅខ្ញុំក្នុងរយៈពេល2ឆ្នាំដំបូងដើរធ្វើផ្លូវជាតិផ្លូវយើងបាទហើយចុងក្រោយ2ឆ្នាំបន្តទៀតខ្ញុំដើរធ្វើថាពីអាទិភូមិថាអាផាធឺអាផាធឺហ្នឹងឯងអាផាធឺណាអាតម៉ែននេះថាអាផាតម៉ែនពុកពូបាទឡើងអស់ពូដូចជា30ជាន់ជាងអញ្ចឹងពូណានៅនឹងសម្បោកម្មករខ្មែរយើងទៅរុំនៅច្រើនហ្មងតាមសាច់ដែលរុំនៅនឹងគឺច្រើនទៅចូលលៀនញ៉ៃនឹងខ្មែរយើងនៅប្រទេសកាអូក្រែនហ្មងអញ្ចឹងហ្នឹងបានហើយសួរតិចមើលបច្ចុប្បន្ននេះអូនឯងទទួលបានប្រាក់ខែក្នុងខែហ្នឹងអូបច្ចុប្បន្នទទួលបានប្រាក់ខែជាមធ្យមគឺ2700ទៅ3000ដែរបើសិនយើងខែម៉ោងហ្នឹងហ្មងបើយើងខែម៉ោងមួយខែបាន3000ហ្នឹងបាទចឹងការចំណាយចាយវាផ្សេងផ្សេងអីការចំណាយឯហ្នឹងចោះអត់នៅនឹងអត់វាច្រើនអត់ចោះមួយខែចំណាយអស់ហាក់ជា300ដុល្លារអូចំណាយប៉ុណ្ណឹងទេថាក្រុមហ៊ុនចំណាយគឺយើងអត់ត្រូវការស្នាក់នៅកន្លែងទាំងអស់ឬក្រុមហ៊ុនបាទអូខេតបវិលមកសាច់រឿងរបស់យើងវិញដែលអូនឯងបាទមានតំណែងតំណងជាមួយមនុស្សស្រីម្នាក់នឹងតាំងពីឆ្នាំណាអូនបានបានអូនឯងញ៉ាំលុយដល់រាប់ម៉ឺនដុល្លារបាទសិតតជីឈ្មោះញ៉ាំលុយទាំងអស់ដល់ឆ្នាំរាប់ម៉ឺនដុល្លារបាទចូលម៉ឺនម៉ឺនដុល្លារអូននេះអូនឯងមានតំណែងតំណងជាមួយមនុស្សស្រីនេះតាំងពីឆ្នាំណាគាត់គឺក្នុងឆ្នាំ2018ថ្ងៃទី3ខែ7អូតែណាតែម្ដងបច្ចុប្បន្ននេះគឺខ្ញុំមើលនិយាយទៅគាត់ឈប់តំណែងតំណងខ្ញុំគឺថ្ងៃទី13ខែ6 2014ស្របទៅមួយឆ្នាំមួយឆ្នាំ2ខែមួយឆ្នាំ2ខែបាទ
មូលហេតុឯងគេត្អូនថាអូម៉ៃឈឺអូប៉ាឈឺអូអូនអូនត្រូវឆ្លងតលេអីវាមិនគេត្អូនប្រាប់អូនវាមិនបានអូនឯងដល់ថ្នាក់ផ្ញើដូចផ្ញើកាប់មុនបងអស់ឯងផ្ញើមកប្រហែលមុនបងអស់និយាយទៅមុនដំបងបងអស់តែឥឡូវឈប់មកកាត់សិនមកសួរស្គាល់គ្នាបានប្រហែលថ្ងៃប្រហែលខែបានអូនឯងមកនេះមកអស់ផ្ញើផ្ញើលុយឯងគេតាស្គាល់គាត់និយាយទៅដែលខ្ញុំចាប់ដើមផ្ញើលុយគឺរយៈពេល6ខែចាំ6ខែក្នុងនោះគាត់លក្ខណៈថាគាត់ធ្វើឲ្យយើងជឿទុកចិត្តបាទអញ្ចឹង6ខែក្រោយបានយើងផ្ញើលុយគាត់រយៈពេល6ខែក្រោយបានផ្ញើឲ្យគាត់បាទគាត់ធ្វើឲ្យទុកចិត្តដូចជាគាត់អះអាងនេះនោះក្នុងរូបនេះអញ្ចឹងណាបាទអានេះគាត់អះអាងថាជាបងស្រីរបស់គាត់បងស្រីរបស់គាត់បងស្រីរបស់គាត់ហ្នឹងគឺលក្ខណៈថាបងស្រីធំរបស់គាត់ចឹងហ្នឹងគាត់បើហ្នឹងហើយឥឡូវយើងកុំអស់ស្រីច្បាស់ពេកគាត់បាទហ្នឹងហើយក៏ដែរអាហាងថាជាគាត់បើរោងចក្រនៅខាងតលេបាទីហ្នឹងហើយបងស្រីធំរបស់គាត់គឺបើរោងចក្រនៅតលេបាទីបាទហើយបន្ទាប់មកដូចជាញាតិមិត្តដែរនៅក្នុងថតហ្នឹងហើយចាំគាត់បាទណាគាត់គឺត្រូវតែហ្នឹងហើយដូចជាបងប្អូនរបស់គាត់ហ្នឹងហើយអ្នកនិយាយទៅអ្នកចិត្តខាងគាត់ហ្នឹងគាត់នេះហ្នឹងហើយគាត់នេះគឺការអាងគេថាចិត្តខាងបាទហើយស្គាល់គ្នាតាម Facebook ឬក៏ស្គាល់គ្នាតាមចាស់ណែនាំតាម Facebook ផងស្គាល់គ្នាតាម Facebook បាទហ្នឹងហើយស្គាល់គ្នាតាម Facebook គេបាទរយៈពេលតែខ្ញុំស្គាល់គ្នាគឺតាម Facebook គេអញ្ចឹងហើយដល់ពេលស្គាល់ណែនាំលក្ខណៈធម្មភពទាំងអស់ដែលជុំវិញនៅក្នុងរូបថតនេះគឺច្រើនតែបាទច្រើនតែអញ្ចឹងហើយគាត់ខ្ញុំសុំគាត់ក្នុងរយៈពេល6ខែដែលខ្ញុំស្គាល់គាត់ហ្នឹងគឺខ្ញុំសុំគាត់ថាក្នុងរឡងពេលខែ4នេះខែ4ឆ្នាំ2019ហ្នឹងគឺខ្ញុំសុំមកចុះរៀបការជាមួយគាត់អញ្ចឹងណាបាទបាទហើយអញ្ចឹងហើយគាត់ថាគាត់សុំថ្ងៃខែដំណើររបស់ខ្ញុំហ្នឹងដើម្បីឲ្យម៉ាក់របស់គាត់ហ្នឹងថាគាត់អាហារថាម៉ាក់របស់គាត់គឺជឿជាតិចិត្តអញ្ចឹងណាដល់ទីចិត្តអញ្ចឹងហើយទី1ម៉ាក់របស់គាត់អត់ចុះមកទេក្នុងរឡងខែហ្នឹងទៅខែ9យើងនេះបាទគាត់ចុះមកអញ្ចឹងណាចឹងហើយក៏ដល់ម៉ាក់គាត់មើលវេលាថ្ងៃការបាត់ខែទីតាយើងអញ្ចឹងណាបាទចឹងហើយក៏ថ្ងៃរៀបការរបស់គឺគាត់ធ្វើច្បាស់មែនតើហ្មងថ្ងៃរៀបការរបស់គឺដាក់ថ្ងៃដាក់ឲ្យច្បាស់ហ្មងថ្ងៃគឺច្បាស់ងងហ្មងគឺម៉ាក់គាត់ថាអីគឺសម្ដីរបស់គាត់តែគាត់និយាយឯងប៉ុន្តែសម្ដីជាមួយម៉ាក់គាត់គឺខ្ញុំអត់ដែរជួបពីគាត់ទេអូខេបាទហើយប៉ាគាត់ក៏ចឹងដែរប៉ាគាត់ក៏ខ្ញុំអត់ដែរនិយាយដែរប៉ុន្តែគាត់អះអាងប៉ុន្តែប៉ាគាត់សម្ដីថតទៅខ្ញុំអត់ស្គាល់ដែរបាទអញ្ចឹងហើយគាត់លក្ខណៈថាដាក់ការបច្ឆេទឯកាដូចជាថ្ងៃងប់ជាប់ពីមួយខ្ញុំគឺថ្ងៃទី19ខែ9 2019ហ្នឹងបាទក្នុងអំឡុងខែហ្នឹងដែលឲ្យមកខ្ញុំមកជាប់ពីមួយគាត់បាទហើយថ្ងៃកាតើតែថ្ងៃទី19ខែ3 2020បាទខ្ញុំពួកខ្ញុំការកាលអញ្ចឹងណាបាទហ្នឹងគឺការបច្ឆេរបស់គាត់ការហ្នឹងហើយអត់ពេលបាយយើងសាច់ហឹងមកដូចសារអញ្ចឹងហើយបានខ្ញុំដោសុវត្ថិជើងខ្ញុំហោះដោមកមុនអញ្ចឹងណាបងមកមុនមួយខែដូចសារចាប់ពីផ្ដើមខ្ញុំថាកក់សុវត្ថិជើងហោះហើយគាត់បាយជិះលេខតំណាក់ក្នុងខ្ញុំមកគាត់លុបបណ្ដាញ Facebook ដែលតាក់ទងខ្ញុំ Facebook គាត់បាយខ្លួនអញ្ចឹងគាត់លុបមួយសល់មួយទេតែមួយហ្នឹងខ្ញុំព្យាយាមតែតាក់ទងគាត់ជារឿងធម្មតារហូតអញ្ចឹងប៉ុន្តែគាត់លេខវា3-4ថ្ងៃបានតបឆាតយើងម្ដងអញ្ចឹងហើយយើងក៏តេតាមលេខទូរស័ព្ទពីកូរ៉េមកខ្មែរអញ្ចឹងណាយើងសួរគាត់ថាមូលហេតុអីបានអត់តាក់ទងបានឈប់លក្ខណៈថាឈប់
ជួបមានតំណែងដូចមុនអញ្ចឹងណាប៉ុន្តែគាត់លពលគាត់ការងារគាត់លក់ដូរគឺមានពេលសម្រាប់យើងឯងគាត់និយាយអញ្ចឹងបាទហ្នឹងហើយគឺបែបហ្នឹងដែរហើយផ្ញើលុយដំបងផ្ញើលុយដំបងផ្ញើលុយដំបងដែលគាត់ដំបងបំផុតក្នុងពេលដែលគាត់ខ្ចីខ្ញុំហ្នឹងហ្នឹងហើយគឺនៅថ្ងៃនៅថ្ងៃទីទីឥឡូវបាច់ចាំថ្ងៃបាច់ចាំថ្ងៃក៏បានថ្ងៃបាក់កប់ដែរបាទថ្ងៃទី7ហ្នឹងហើយទី7ហ្នឹងហើយមើលថ្ងៃខែនេះបាច់អត់ចាំថ្ងៃលោកបងដែរគាត់ព្យាយាមបានលួយយើងហ្នឹងគឺលក្ខណៈថាគាត់សុំខ្ចីតែ100ដុល្លារតាមភាសាតែប្រថាកូនចៅគាត់បើកឡានលក់ផលិតផលលក់ផលិតផលគាត់ថាគាត់អះអាងគាត់ថាគាត់បើកហាងលក់ផលិតផលក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងហើយបើកឡានទៅប៉ះពីគេអញ្ចឹងហើយប៉ះលុយចំនួន350ដុល្លារប៉ុន្តែគាត់ថាក្នុងខ្លួនគាត់ហ្នឹងគឺមានតែ250ដុល្លារទេគាត់ប៉ះ100ដុល្លារអញ្ចឹងហើយគាត់សុំខ្ចីហ្នឹង100ដុល្លារមុនដំបូងបាទមុនដំបូងបងអស់គឺសុំខ្ចីហ្នឹង100ដុល្លារតោះពីស្គាល់គ្នាបាន6ខែបាទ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 ស្គាល់6ខែមកអញ្ចឹងហើយក៏ខ្ញុំឲ្យលុយហ្នឹងទៅគាត់ថាចាំមើលក្នុងរយៈពេលដែលគាត់មានលុយវិញគាត់នឹងយកលុយហ្នឹងសងមកខ្ញុំអញ្ចឹងណាបាទដល់ថ្ងៃគាត់បានសងអត់សងទេថាគាត់ថាឥឡូវគាត់មានកុនលុយក៏មិនសូវសម្បូរលុយចឹងដែរថាអញ្ចឹងអត់អីទេបាច់សងក៏បានដែរអូបាទដល់ថ្ងៃអញ្ចឹងហើយក៏បន្តមកទៀតលុយដែលគាត់ចង់បានជាទូរស័ព្ទទំនើបទូរស័ព្ទអីហ្នឹងខ្ញុំចាប់បោតេញឲ្យគាត់ចឹងណាបាទស្រឡាញ់គ្នាដល់ថ្ងៃទូរស័ព្ទស្រឡាញ់គ្នាហ្នឹងហើយនិយាយទៅគាត់ធ្វើឲ្យយើងជឿទុកចិត្តលើគាត់ហើយចឹងហើយយើងក៏អត់ទៅខ្លាញ់នឹងចំណាយឲ្យគាត់អញ្ចឹងណាបាទប៉ុន្តែលុយដែលខ្ញុំចំណាយច្រើនដែល3ដងគឺអស់15000គឺលុយនេះអំឡុងខែចុងខែ12បងថ្ងៃទី31ហ្នឹងរហូតដល់ថ្ងៃទី4ហ្នឹងគឺខ្ញុំឲ្យគាត់ចំនួន5000ដុល្លារបាទហ្នឹងហើយហ្នឹងគាត់អាហានថាយកលុយហ្នឹងដើម្បីដូរជាលុយខ្មែរមកដើម្បីដាក់ការនិយមនៅផ្សារក្បែររោងចក្រសាន់ស្កាយផ្សារឯកទេសទី3ដើម្បីរកស៊ីអញ្ចឹងលុយហ្នឹងខ្ញុំរយៈពេល3ថ្ងៃហ្នឹងខ្ញុំឲ្យគាត់5000ដុល្លារបាទដើម្បីដូរលុយហ្នឹងដើម្បីដាក់ការគាត់និយាយទៅគាត់ធ្វើឲ្យតែច្បាស់មកគាត់និយាយមកគឺច្បាស់ច្បាស់ហើយគាត់ឯកសារទាំងអស់ហ្នឹងយើងព្យាយាមសុំពីគាត់ដែរតែគាត់អត់ព្រមឲ្យយើងវិញគាត់ថាគាត់សរសេរជាភាសាចិនព្រោះគាត់អត់និយាយភាសាខ្មែរអញ្ចឹងហ្នឹងហើយអញ្ចឹងខ្ញុំក៏អត់ធម្មតាមានខ្ញុំអត់ទៅចេះដេញដោច្រើនអញ្ចឹងណាព្រោះយើងនិយាយមកណាហ្នឹងគឺស្មោះគាត់ខ្ញុំចេះនិយាយតែកិច្ចពេលតែពលឿនពីការប៉ះទេអញ្ចឹងហើយខ្ញុំអត់ទៅចេះដេញដោច្រើនទេអញ្ចឹងថាបើណាយសរសេរចិនអញ្ចឹងបងអត់ខំលើក៏អត់អីដែរអញ្ចឹងហ្នឹងក៏ថាអាចសារគាត់សរសេរសភាសាចិនរបស់អញ្ចឹងណារួមជីឈ្មោះអ្នកខ្ចីលុយមកគាត់អញ្ចឹងបាទហើយគាត់អះអាងលុយដែលខ្ញុំផ្ញើឲ្យគាត់រកស៊ីហ្នឹងគឺចំនួន5000ដុល្លារក្នុងរយៈពេល3ថ្ងៃហ្នឹងគាត់ដូរជាលុយខ្មែរហ្នឹងដូចជារាប់លុយខាលុយរាប់ហ្នឹងបងក្នុងតាមសារហ្នឹងលុយ1លានលុយយើងរាប់ក្នុងរយៈពេល23ថ្ងៃអញ្ចឹងក្នុង23ថ្ងៃហ្នឹងលុយ1លានវាអាចបាន150000គិតជាលុយខ្មែរបាទអញ្ចឹងលុយនោះវាច្រើនណាស់ក៏ឲ្យមក20លានគិតតែ20លានបាទច្រើនណាស់20លានលុយខ្មែរគឺក្នុងមួយខែគឺចំនួនច្រើនអញ្ចឹងបាទអាហ្នឹងក៏បន្តមកទៀតចាលុយដែលយើងដល់ឡោចាយជាហួហែ5600អាហ្នឹងដូចជាពុតគង់ទៅអាគាត់ថាគាត់ថតឯកសារមកដែរដូចជាអ
ូច្រើនឯកសារគាត់ចាលក្ខណៈថាគាត់បោះរូបផ្ទះហ្នឹងហើយគាត់បោះ 50% ឯងបើតែផ្ទះហ្នឹងនៅសល់ចឹងអញ្ចឹងយើងប្រចាំថ្ងៃបងឲ្យគាត់$250ទៀតចំពោះផ្ទះដែលគាត់ថាបងរំលោះចឹងណាហ្នឹងហើយហើយមួយដែលចាយទៅជាដូបសាច់កខ្សែដៃជាលីចឹងយើងចំណាយឲ្យគាត់រាល់ខែបាទហ្នឹងឯងដែលយើងចុកច្រើនហើយបន្ទាប់មកទៀតជាហោហែមកទៀតនោះក្នុងអំឡុងពេលហ្នឹងហ្នឹងអាយុពេលចុងក្រោយខែ1ខែ2ហ្នឹងគាត់អាហារខាងនេះបងស្រីរបស់គាត់នេះគាត់បើកចាក់អញ្ចឹងឯងចំណាយលុយច្រើនអញ្ចឹងណាបើណាយលុយច្រើនអញ្ចឹងហើយគាត់លក្ខណៈថាសំបីកូនអីបើអីបើគាត់អញ្ចឹងអត់មានណាគេជួយគ្រប់គុំអញ្ចឹងឯងអញ្ចឹងយើងសុំគ្រប់គុំកូនគាត់3នាក់ទៀតយើងជួយឲ្យគាត់ឲ្យរៀនអញ្ចឹងណាបាទនេះទៅសាលាចូលឯងជួយគ្រប់គុំគាត់មកប្លែទាំងអស់មកប្លែទាំងអស់មកក្រុមគូសាររបស់គាត់អញ្ចឹងជួយអត់បងស្រីនេះបងស្រីនេះតែហ្នឹងឯងបងស្រីនោះដែរបងស្រីដែរគាត់អះអាងថាបងស្រីរបស់គាត់កូនគាត់3នាក់ប៉ុន្តែតាមប៉ាត់កូនខ្ញុំមើលសើបសួរទៅតាមអ្នកភូមិអ្នកក្បែរផ្ទះគាត់គឺកូនមិនគាត់ទេបងស្រីគឺមិនមែនទេមិនមែនកូនបងស្រីទេខ្ញុំតាមមែនហើយដល់ដល់មានអីបន្តទៀតបន្តមកទៀតនឹងវិធីគុំនឹងវិធីសាស្ត្រដល់ទីហ្នឹងឯងថាបងស្រីហ្នឹងគឺលក្ខណៈថាប៉ះមួយទៀតប៉ះមួយទៀតគាត់សែនតូបលក់ឲ្យបាននៅឲ្យចប់ស្មន់មានអីអរេនៅគាត់ថាស្រីយួនថាអ្នកបោកអ្នកបោកស្រីយួនមាននៅចោមចៅហ្នឹងឯងនៅចោមចៅហ្នឹងនៅផ្សារចោមចៅហ្នឹងគាត់សែនតូបហ្នឹងចំនួន $15,000សូមសាប់សែនតូបឲ្យគាត់ណាគាត់តែថាអះអាងថាបងស្រីរបស់គាត់នេះបងស្រីហ្នឹងតែបើករោងចក្រគាត់ផាស់លុយហ្នឹងណាបាទអញ្ចឹងហើយគាត់ថាទិញតូបហ្នឹងគឺចំណាយលុយអស់$15,000អញ្ចឹងហើយគាត់ថាឥឡូវគាត់ខ្វះ$4,000ខ្ចីមកតាក់គាត់អញ្ចឹងយើងថាបើខ្វះបើទិញតោប្រស៊ីគាត់បងស្រីគាត់ខ្វះខាងអញ្ចឹង $4,000ហ្នឹងចាំខ្ញុំអ្នកចំណាយខ្ញុំអ្នកចេញញ៉ាំសងអញ្ចឹងណាព្រោះយើងនឹងស្រាប់ថាសុខយើង $4,500អ្នកអូស៊ីក្នុងណាវិបត្តិនឹងទួលអញ្ចឹងបានអញ្ចឹងខ្ញុំក៏មានលុយដែលខ្ញុំលក្ខណៈទុកបណ្ដាការជា$10,000ដែរខ្ញុំតែរៀងមកអញ្ចឹងណាបាទដល់ពេលអញ្ចឹងហើយគាត់ព្យាយាមធ្វើម៉េចហ្នឹងកុំទៅប៉ល់ច្រើនគាត់និយាយថាកុំទៅប៉ល់ច្រើនរឿងលុយកាក់រឿងរ៉ូស៊ីឲ្យតែមានមុខរបររ៉ូស៊ីទៅទូម្ដងចុកតាស៊ីវើយកក៏អត់បញ្ហាដែរព្រោះបច្ចុប្បន្នឥឡូវគាត់និយាយថាឲ្យមានគ្រប់យ៉ាងហើយបើចាំមានអ្នកណាសើចយើងទេសំខាន់មានឡានមានរបររ៉ូស៊ីមានផ្ទះចឹងណាគេសុំសើចជុំយើងច្រើនណាស់ទៅក៏គាត់មានគេគាត់មានវិធីសាមញ្ញនិយាយឲ្យយើងជឿជាក់ហ្មងហើយអនឯងដឹងថាគាត់ទីជំនឿចិត្តខ្មែរឬក៏ជំនឿចិត្តអីទៅគាត់ថាខ្លួនគាត់ទេគាត់ថាគាត់ជំនឿចិនហើយម្ដាយរបស់គាត់នៅស្រុកចិនប៉ាមកគេនៅខេត្តកណ្ដាលយើងប៉ុន្តែទីតាំងប៉ាហ្នឹងអត់ច្បាស់ព្រោះនៅខេត្តកណ្ដាលអញ្ចឹងគាត់អាចអញ្ចឹងបាទប៉ុន្តែបើតាមឯកសារនៅក្នុងវាប៉ាសពតរបស់គាត់នេះគឺគាត់ជំនឿវៀតណាមឈ្មោះរបស់គាត់ហ្នឹងហើយឈ្មោះរបស់គាត់ជំនឿវៀតណាមអូជំនឿវៀតណាមឈ្មោះរបស់គាត់គឺនេះផេងស៊ូអានហ្នឹងឈ្មោះរបស់គាត់ហ្នឹងហើយគឺជំនឿវៀតណាមដែលយើងឮឈ្មោះក៏ដឹងដែរហើយសួរអាចគួរប្រកបមិនប្រកបមិនដែរនៅ Facebook ប្រកបដាក់សៀវមៃសៀវអីចឹងណានៅ Facebook ប្រកបហ្នឹងហើយ Facebook ប្រកបមិននិយាយទៅសាច់ខ្ញុំផ្ញើលុយឲ្យ Facebook ប្រកបនេះគឺ5 6ដែរខ្ញុំស្គាល់ Facebook ហ្នឹងឥឡូវគាត់បង្កើតមកថ្មី3ទៀតនៅ Facebook ហ្នឹងគាត់បង្កើតគាត់បង្កើតទៀតចាំត្រង់ទៅ7 Facebook ហ្នឹងតោះ Facebook របស់ខ្ញុំគឺខ្ញុំហុកនៅអាលក្ខណៈនៅ Facebook ប្រកបបង្កើតថ្មីថ្មីបាទតែឥឡូវខ្ញុំឲ្យមិត្តភ័ក្តិរបស់ខ្ញុំតាមស្រាវជ្រាវនៅ Facebook ហ្នឹងគាត់លុបរូបប្រវត្តិចោលឲ្យ Facebook ហ្នឹងគឺមួយរូបភាពមួយគាត់មានតែសម្រាប់គាត់ទេ
តើឥឡូវបន្ទាប់ពីមានរឿងនឹងកើតឡើងពេលមកដល់ស្រុកខ្មែរវិញបន្ទាប់ពីមានរឿងនឹងកើតឡើងរហូតដល់ពេលយើងតំណាងគាត់នៅតាម Facebook ក៏យើងបានឃើញតាម Facebook ដូចឃើញតាម Facebook ហ្នឹងមែនទេបាទពេលយើងមកដល់ស្រុកខ្មែរក៏យកបានជួបជាមួយគាត់ផ្ទាល់ដែរដូចបងមួយអុកមួយបងមួយឯងដែរអត់អត់ទៅបានជួបផ្ទាល់ទេមែនទេបាទបាទគឺបាត់ហ្មងគឺបាត់ដោយសារតែគាត់ដូរអាស័យខាងផ្ទះហ្នឹងដល់ដូរអាស័យខាងដូរដល់តាមខ្ញុំជួលអ្នកចិត្តហ្នឹងដូរជាងកន្លះខែដូរជាងកន្លះខែបាទពាក្យកន្លះខែដែលគាត់ឈប់ទំនាក់ទំនងយើងគឺដូរខ្ញុំឡងពេលហ្នឹងអូខេបន្ទាប់មកទៀតអូនឯងមានដាក់ពាក្យបណ្ដឹងនៅណាអូខ្ញុំដាក់រួចទេដាក់រួចហើយបាទអូនឯងដាក់ពាក្យបណ្ដឹងនៅដាក់នៅខាងវិទ្យាវិយើងបាទតាមតឡាការបដងនៅតឡាការតែម្ដងឲ្យតឡាការគេជួយទួយជួយស្រាវជ្រាវរកតែម្ដងបាទអរព្រះមិត្តអរប្រមាណបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានការ live របស់ខេសុមួយប្រហែលប្រមាណនាទីនេះបាទតិចទៀតខេសុមួយនឹងធ្វើវីដេអូមួយដែលចាក់ដោតបំផុតឲ្យទាំងរូបថតរបស់បងប្អូនស្រីនឹងផ្ញើទៅកាន់បណ្ដានិសាព័ត៌មានផ្សេងផ្សេងទៀតឲ្យជួយផុសហើយនឹងអបស្បស្រាយតើមានបងប្អូនណាឃើញគាត់នៅកន្លែងណាអត់ខ្ញុំអត់ចង់ឲ្យបុគ្គលម្នាក់នេះទៅប្តឹងទៅបោកបញ្ឆោតរបស់បុគ្គលណាទៀតទេទៅបោកបញ្ឆោតពលកររបស់កម្ពុជាយើងដែលទៅចំណាក់ស្រុកទៅប្រទេសកូរ៉េនោះទេ